ច้าអស់លោកលោកស្រីនិងបងប្អូនស្ងួនភ្ងាយទីស្រឡាញ់ក្នុងព្រះអាមចាស់ព្រះយេស៊ូនៃថ្ងៃនេះសូមលោកអ្នកបើកទៅព្រះគម្ពីរអេសាយជំពូកទី2ខ1ដល់ខ22មនុស្សលោកតើបីមានអំណាចត្រួតផែនដីម្នាក់ឯងបានយ៉ាងណាក៏ដោយបុគ្គលនោះមិនអាចรู้នៅលើផែនដីនេះអស់កលបានទេ យើងមិនអាចពឹងពាក់លើមនុស្សបានទាំងស្រុងឡើយព្រះបន្ទូលព្រះជាម្ចាស់រំលឹកយើងជាមនុស្សលោកហើយដឹងថាចូលលែងទុកចិត្តដល់មនុស្សដែលមានតែដង្ហើមចែងចូលតាមរន្ធច្រមុះទៅត្បិតតែនឹងពឹងដល់គេឯណាបានមនុស្សអាចរស់នៅបានអាស្រ័យលើការដកដង្ហើមចែងចូលបើដកចូលហើយมันអាចបញ្ចេញមកវិញបានឬបើបញ្ចេញចូលដង្ហើមមកក្រៅរួចហើយរោគមួយដង្ហើមទៀតដកចូលមិនឃើញមនុស្សត្រូវបដិសប់ក្នុងវិណីតិនោះតែម្ដង អាយុដាំមហាអាយុដាំគំងពូប្រសាត្រូវប្រែឈ្មោះថាជាស័ព្ទរបស់អាយុដាំមហាអាយុដាំចាប់តាំងពីពេលនោះទៅរូបភាពរុងរឿងរបស់បកគលនោះនឹងត្រូវសូនបាត់ពីផែនដីស ਾਲ តែកេះឈ្មោះល្អឬអក្សរទៅតាមការបកស្រាយរបស់ប្រវត្តិវិទូដូច្នេះចូលលែងទុកចិត្តដល់មនុស្សទៅចូលបែរមកទុកចិត្តដល់ព្រះយេស៊ូវគ្រីស្ទវិញត្បិតទ្រង់ជាព្រះគង់នៅអកាលជំនិនេះ ចាដើម្បីសិក្សាព្រះគម្ពីរអបានស៊ីជ្រម uh> ្រើយើងខ្ញុំសូមគ្រប់អញ្ជើញលោកអ្នកត្រៀមប៉ាកាព្រមទៀងសិភៅដើម្បីកាត់ត្រាចំណិតសំខាន់នានាដែលបកស្រាយដោយលោកគ្រូគង្វាលគុងផនឈុនគម្ពីរអេសាយចំព ুক 2ពីខ1ដល់ខ22គម្ពីរអេសាយចំព ুক 2ដល់ចំព ুক 5បរិយាយពីបទទំនីមួយឈុតដែលត្រូវកើតឡើងនៅក្នុងគ្រាអនាគតចំព ুক ទាំងនេះរាយរាប់ពីគ្រាចងក្រោយបងអស់សម្រាប់សាសអ៊ីស្រាអែលដែលមានទាំងអស់12គ្រួសារ ព្រះជាម្ចាស់បញ្ជាបិទយកយើងដឹងយ៉ាងច្បាស់ថាព្រះអង្គនឹងប្រមូលសាសន៍អ៊ីស្រាអែលទាំង12កុលសម្ព័ន្ធឲ្យមករស់នៅជួបជុំគ្នាឡើងវិញនៅក្នុងប្រទេសរបស់ខ្លួនព្រះជាម្ចាស់កិត្តពីសាសន៍អ៊ីស្រាអែលទាំង12កុរសាថាជាសះតែមួយគ្រាចងក្រោយបងអស់សម្រាប់សាសន៍អ៊ីស្រាអែលមានលក្ខណៈខុសឆ្គ្លាស់ពីគ្រាចងក្រោយបងអស់របស់ក្រមជំនុំចំពុក2ដល់ចំពុក5ក្នុងការព្រះគម្ពីរអេសាយព្រះអង្គមានមានបន្ទូលពីក្រមជំនុំទេ នៅក្នុងព្រះគម្ពីរអេសាយព្រះជាម្ចាស់បានមានបន្ទូល២ក្រុមជំនុំទាល់តែសោះយើងហ៊ានធ្វើការសានិដ្ឋានយ៉ាងប្រកបបែបនេះពីព្រោះនៅក្នុងព្រះគម្ពីរសញ្ញាថ្មីសាវកប៉ុលរួចហើយថាក្រុមជំនុំជាអាចកម្បាំង ក្នុងគ្រាព្រះគម្ពីរសញ្ញាចាស់ស៊ីវ៉ាប៉ុលសរសេរសម្បទានពួកជំនុំនៅទីក្រុងរ៉ូមយ៉ាងច្បាស់ពីដំណើនេះថារីអែព្រះដែលអាចនឹងតាំងអ្នករអគ្នាឲ្យខ្ជាប់ខ្ជួនតាមដំណឹងល្អខ្ញុំនឹងតាមក្លឹមសារនៃលិទ្ធិរបស់ព្រះយេស៊ូវគ្រីស្ទដែលត្រូវនឹងសេចក្តីបាកសងដែងអំពីការអាចគំបាំងដែលបានលាក់ទុកនៅអស់ទាំងកាលរៀងមកកម្ពីររ៉ូមជំពូក16ខ25 បាទប្រសិនណាជាលោកអេសាយដឹងថាមានក្រុមជំនុំរបស់ព្រះអង្គកាលពីគ្រាសញ្ញាចាស់ម្លេះសមក្រុមជំនុំដែលមាននៅក្នុងព្រះកម្ពីសញ្ញាថ្មីមិនមែនជាអាចកំបាំងអអ្វីទៀតទេសាវកពលបញ្ជាក់យ៉ាងច្បាស់ថាក្រុមជំនុំเติបនឹងកើតមានឡើងនៅក្នុងគ្រាព្រះកម្ពីសញ្ញាថ្មីព្រះជាម្ចាស់ប្រើក្រុមជំនុំធ្វើការផ្សព្វផ្សាយដើម្បីបញ្ជូន ដំណឹងល្អជាព្រះបន្ទូលរបស់ព្រះអង្គឲ្យមនុស្សលោកបានដឹងពីសេចក្តីសង្គ្រោះតាមរយៈអង្គព្រះយេស៊ូវគ្រីស្ទនៅថ្ងៃចុងក្រោយបង្អស់ព្រះជាម្ចាស់លើកក្រុមជំនុំរបស់ទ្រង់ចេញពីផែនដីយើងនេះព្រឹត្តិការណ៍នោះយើងហៅថាជាគ្រាមហាសោមនស្សសម្រាប់ក្រុមជំនុំព្រះបន្ទូលដែលព្រះអង្គបង្គាប់ឲ្យហោរាអេសាយក៏ຕົកបរិយាយពីគ្រាមួយបន្ទាប់ពីព្រះអង្គលើកក្រុមជំនុំរបស់ព្រះអង្គទៅនៅជាមួយព្រះអង្គរੂជាស្រេចហើយនៅក្នុងគ្រានោះព្រះជាម្ចាស់ទ្រង់ធ្វើការជាមួយមនុស្សលោក ដោយប្រើមធ្យុបាយថ្មីមួយទៀតបើតាមព្រះបន្ទੂរបស់ព្រះជាម្ចាស់គ្រានោះហៅថាគ្រាមហាទុកឬជាគ្រាវេទនីលុះដល់ចប់គ្រាមហាទុកព្រះជាម្ចាស់យាងមករៀបរយរាជរបស់ទ្រុងនៅលើផែនដីនេះតើរាជរបស់ព្រះអង្គនៅលើផែនដីមានទรงត្រីនិងខ្លឹមសារបែបណាខ្លះហរ៉ៃសាយផ្ដល់ឲ្យយើងឃើញនៅរូបភាពនៅនគរព្រះក្នុងគ្រាអនាគតនៅចុងបញ្ចប់គ្រាវេទនី សូមយើងពិចារណាពីរូបភាពអនាគតស្រុកយូដានិងទីក្រុងយេរូសាឡិមអេសាយចំពុក2ខ1នេះជាសេចក្តីដែរអេសាយជាកូនអាម៉ូសបានឃើញពីដំណាលស្រុកយូដានិងក្រុងយេរូសាឡិមពេលដែលហោរាអេសាយមានប្រសាសន៍ពីសាសន៍អ៊ីស្រាអែលស្រុកយូដានិងទីក្រុងយេរូសាឡិមលោកមានប្រសាសន៍ចំចំពីពលរដ្ឋនៅទីកណ្តាលដែលលោកកំពុងតាមានប្រសាសន៍ស្រុកយូដាគឺស្រុកយូដាសាសអ៊ីស្រាអែលគឺសាសអ៊ីស្រាអែលពីទីក្រុងយេរូសាឡិម ទីក្រុងយេរូសាឡឹមដែលស្ថិតនៅអឧបទ្វីបមជ្ឈមបូពាបបប្រសិនណាជាហោរាអេសាយប្រើស្រុកយូដាប្រើសាសអេសរ៉ាអែលនិងទីក្រុងយេរូសាឡឹមជាអថាបិដិរូប ਲੋ កបញ្ជាក់រឿងនោះយ៉ាងច្បាស់ដើម្បីមិនឲ្យអ្នកអានមានការមន្ទិលសង្ស័យប៉ុន្តែទោះជាហោរាអេសាយបានសម្ដែងយ៉ាងច្បាស់ដូចនេះហើយក៏ដោយនៅមានក្រុមជំនុំបំបែបបົດតនីយរបស់ហោរាអេសាយឲ្យស៊ីចង្វាក់នឹងគោលលទ្ធិរបស់ ក្រុមគេអេសាយចំពុះ2ខ2នៅជនក្រៅបងអស់នោះភ្នំជាទីស្អាងព្រះវិហារនៃព្រះយេហូវ៉ានឹងបានតាំងឡើងខ្ពស់លឺអស់ទាំងភ្នំធំធំហើយនឹងបានតម្កើងឡើងជាប្រសើរជាងអស់ទាំងភ្នំតូចតូចដែរអស់ទាំងសះនឹងចូលហូហែទៅក្នុងទីនោះនៅជនក្រៅបងអស់នោះភ្នំជាទីស្អាងព្រះវិហារនៃព្រះយេហូវ៉ានឹងបានតាំងឡើងខ្ពស់លឺអស់ ទាំងភ្នំធំធំហើយនៅបានធ្វើកາງឡើងជាប្រសើរជាងអស់ទាំងភ្នំតូចតូចដែរខ្ញុំចង់ធ្វើការបញ្ជាក់ម្ដងទៀតថាខកគពីនេះមិនមែននយោជវិក្រជុងក្រោយបងអស់នៃក្រុមជំនុំទេក្រជុងក្រោយបងអស់នៃក្រុមជំនុំមានលក្ខណៈខុសឆ្លាស់ពីក្រជុងក្រោយនៃសាសអ៊ីស្រាអែលនៅក្រជុងក្រោយបងអស់ក្រុមជំនុំប្រព្រឹត្តកិរិយាប្រឆាពីសេចក្តីពិតខាងពលឹងវិញ្ញាណ សៀវពលមានប្រសាសន៍យ៉ាងច្បាស់ពីតាមដៅនេះក្នុងកម្ពីធីម៉ូថេខ្សែទី1ចុព4ខ1ថាតែព្រះវិញ្ញាណទ្រមមានបន្ទូលយ៉ាងចាក់ច្បាស់ថានៅគ្រាជន់ក្រោយបងអស់អ្នកខ្លះនឹងលាចាកពីសក្តីជំនឿដោយស្ដាប់តាមវិញ្ញាណបញ្ឆោតនិងសក្តីបង្រៀនរបស់ពុរអរិយដូច្នេះលោកអ្នកឃើញហើយថានៅជន់ក្រោយបងអស់របស់ស្អីស្អែលនិងគ្រាចុងក្រោយបងអស់នៃក្រុមជំនុំមានលក្ខណៈខុសគ្នាខ្លះដោយគ្នាខ្លះ pel bilia មិនដូចគ្នាទេតែហេតុការដែលកើតឡើងមានលក្ខណៈប្រដំប្រសងខ្លះហើយខ្លះដូចគ្នាទាំងស្រុងតែម្ដងនៅជួនក្រោយបងអស់សម្រាប់សាហ៊ីស ael ក៏សម្គាល់ដោយគ្រីវេតនីប្រោអមចៃយេស៊ូគ្រីមានបន្ទូលផ្ទាល់ពីប្រោអទ្រង់ថានោះគឺទូលសួរទ្រង់ថាលោកគ្រូតើកាលណាការទាំងនេះនឹងកើតឡើងតើមានទីសម្គាល់ណាឲ្យដឹងក្នុងកាលដែលការទាំងនេះជិតមកដល់គម្ពីរលូកាចំពុះ21ខ7 សេចក្តីដែលទ្រង់មានបន្ទូលនេះគឺប្រងសម្ដែងពីទីក្រុងយេរូសាឡិមត្រូវមានការបំភ្លេចបំផ្លាញទាំងស្រុងគ្រានោះគឺជាគ្រាចុងក្រោយបងអស់នៃសាសន៍អ៊ីស្រាអែលពូលគឺជាគ្រាវេទនីឬគ្រាមហាទុកលុះចប់គ្រាវេទនីប្រោមម្ចាស់យេស៊ូយាងមកផែនដីនេះដើម្បីធ្វើការរៀបរយនគររបស់ទ្រង់ដូច្នេះវគ្គទី1ចាប់ពីជំពូក2ដល់ជំពូក5ហោរាអេសាយបរិយាយពីគ្រាមហាទុក រួយហើយលោកបរិយាយពីព្រាអម្ចាស់យេស៊ូគ្រីស្ទយាងមកតាំងរាជរបស់ទ្រង់នៅលើផែនដីនេះនោះភ្នំជាទីស្អាងព្រះវិហារនៃព្រះយេហូវ៉ានឹងបានឡើងខ្ពស់លើអស់ទាំងភ្នំធំធំខខាងលើនីយសម្ដៅទៅអនាគតនៃសាសន៍អ៊ីស្រាអែលបន្ទាប់ពីព្រះអង្គលើកក្រុមចំណោមរបស់ទ្រង់ចេញពីផែនដីនេះនៅក្នុងព្រះបន្ទូលរបស់ទ្រង់កាលណាយាងឃើញមាននីយពីភ្នំ រងចង់មានបន្ទូលព ிய រិជនៅផែនដីនេះឬអំណាចគ្របគ្រងឬបកគលដែលគ្របគ្រងសង្គមគ្របប្រភេទរបស់មនុស្សលោកហោរ៉ាដានាយ៉ាល់បញ្ជាក់ពីដំណើនេះឲ្យកាន់តែច្បាស់ទៅទៀតនៅក្នុងបទតនីដែលលោកបានទីຕົកជាទីស្້າງព្រះវិហារនៃព្រះយេហូវ៉ានឹងបានតាំងឡើងខ្ពស់លឺអស់ទាំងភ្នំធំធំរាជរបស់ព្រះជាម្ចាស់ដែលត្រូវតាំងនៅលើផែនដីនេះមានលក្ខណៈខ្ពស់ជាងល្អជាងអឧត្តមប្រសើរជាងយុត្តិធម៌ជាង សុក្រិតជាងអស់ទាំងរាជនានាដែលធ្លាប់មាននៅលើផែនដីនេះរាជនគរនានានៅលើផែនដីនឹងคล้ายទៅឡប់ទៅជារាជរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទប្រងគ្រប់គ្រងរាជរបស់ព្រះអង្គក្នុងនាមទ្រង់ជាមហាក្រសត្យលើអស់ទាំងក្រសត្យនិងជាព្រះអម្ចាស់លើអស់ទាំងម្ចាស់នានាលោកអ្នកបង្ហាញជាឆ្ងល់ថា ហេតុអ្វីបានជាទីក្រុងយេរូសាឡិមបច្ចុប្បន្ននេះមានការពង្ហូជាមយ៉ាងខ្លាំងដូចយើងឃើញជារៀងរាល់ថ្ងៃមូលហេតុដែលនាំឲ្យទីក្រុងយេរូសាឡិមបច្ចុប្បន្នគ្មានសេចក្តីសុខសាន្តពីព្រោះមនុស្សលោកចង់តណ្ដើមទីក្រុងតូចមួយនេះពីព្រះហឫទ័យរបស់ព្រះជាម្ចាស់យកមកគ្រប់គ្រងខ្លួនឯងនៅក្នុងរាជរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទទ្រង់ជ្រើសរើសទីក្រុងយេរូសាឡិមធ្វើជាមជ្ឈមណ្ឌលគ្រប់គ្រងនយោបាយនិងសាសនានៅលើលោកយើងនេះ យើងមានព្រះបន្ទូលព្រះអង្គយកមកសំអាងបានជាយើងហ៊ានធ្វើការសន្និដ្ឋានដូចខាងលើហោរាដានីយ៉ែលបានទាយពីដំណើទីក្រុងយេរូសាឡិមនៅគ្រាព្រះអម្ចាស់យេស៊ូគ្រីស្ទយាមមកតាំងរីករបស់ត្រង់នៅលើផែនដីថារួចទាំងដែកដីអឹតលង្ហិនប្រាក់ហើយនិងមាសក៏ត្រូវបែកបាក់ខ្ទេចខ្ទីទាំងអស់ហើយត្រឡប់ដូចជាអង្កាមនៅលៀនស្រូវខែប្រាំងរួចខ្យល់បក់ផាត់យកទៅបាត់អឹតដែលឃើញផុងណារបស់រូបនោះទៀតឡើយ អដ្ឋ្មាដែលទាំងកិច្ចនឹងរូបនោះក៏តឡប់ទៅជាភ្នំយ៉ាងធំនៅពេញផែនដីទាំងដុំមូលដានីយ៉ែលជំពូក2ខ35រាជរបស់ព្រះអម្ចាស់យេស៊ូវដែលត្រូវបាននៅលើផែនដីយើងនេះមានសេរីល្អរុងរឿងខ្ពស់ជាងរាជនគរនានាដែលមាននៅលើលោកយើងនេះឆ្ងាយណាស់គម្ពីរអេសាយជំពូក2ខ3 អាយបជាជីវិតជាច្រើនគេនឹងទៅដោយពីថាចូលយើងឡើងទៅឯភ្នំនៃព្រះយេហូវ៉ាដល់ព្រះវិហារនៃព្រះរបស់ពួកយ៉ាកបចុះត្រង់នឹងបងរៀនយើងពីផ្លូវរបស់ទ្រង់នោះយើងនឹងដើរតាមផ្លូវទាំងនោះតបិតក្រឹតវិន័យនឹងជិញពីក្រុងស៊ីយ៉ូនទៅហើយព្រះបន្ទូលនៃព្រះយេហូវ៉ា២ក្រុងយេរូសាឡិមដែរខខខាងលើបញ្ជាក់ឲ្យយើងដឹងថាទាំងការគ្រប់គ្រងផ្នែករដ្ឋាភិបាលនិងការគ្រប់គ្រងផ្នែកសាសនា ព្រះអម្ចាស់យេស៊ូវនឹងយកទីក្រុងយេរ usalem ធ្វើជាមជ្ឈមណ្ឌលចាត់ចែងវិស័យទាំងពីរនេះព្រះអម្ចាស់យេស៊ូគ្រីស្ទគង់នៅលើបល្ល័ងរបស់លួងដាវីតក្នុងអំឡុងពេលដែលព្រះអម្ចាស់យេស៊ូវសោយរាជនៅលើផែនដីនេះមនុស្សលោកគ្រប់ជាតិគ្រប់សាសន៍ឥតមានរវល់ធ្វើអ្វីក្រៅពីស្វែងរកឲ្យស្គាល់បំណងប្រតិ័យរបស់ព្រះជាម្ចាស់ចម្ពោះនគររបស់ខ្លួនក៏ដូចជាចម្ពោះពរដ្ឋដែលជាឯកតាបុគ្គលគ្រប់គ្រប់រូបដែរ មនូក្រូក្រូបរូបចង់ដើរតាមផ្លូវនិងចង់ប្រព្រឹត្តអាកិរិយាណាដែលធ្វើឲ្យព្រះជាម្ចាស់ទ្រង់សព្រហានទេយឥសាយចពោះ២ខ៤ទ្រង់នឹងវិនិច្ឆ័យរវាងអស់ទាំងនគរហើយនឹងស្រឡាយរឿងសាសជាច្រើននោះគេនឹងយកដាវរបស់ខ្លួនដំធ្វើជាផាល់នគរឲ្យលំពេងគេធ្វើជាដង្កើវិញនគរមួយមិនលើកដាវទាស់នឹងនគរមួយទៀតឡើយក៏មិនហាត់រៀនធ្វើសឹកសង្គ្រាមទៀតដែរ ទ្រង់នឹងវិនិច្ឆ័យរវាងអស់ទាំងនគរហើយនឹងសម្ដែងរឿងដល់សាខជាចរើនក្នុងរាជសាសវ័តដែលព្រះអម្ចាស់យេស៊ូគ្រីស្ទគ្រប់គ្រងលោកយើងនេះមានសក្តីល្បួងលបងកើតឡើងដល់មនុស្សលោកយើងខ្លះដែរនៅក្នុងអំឡុងពេលនោះមានមនុស្សជាច្រើនត្រូវទទួលការអត់ទោសទន្ទឹមនឹងហេតុការណ៍នោះមានមនុស្សមួយ្វូងបែរមកទទួលជួរដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទជាព្រះអង្គសង្គ្រោះរបស់ខ្លួននោះគេនឹងយកដាវរបស់ខ្លួនដំធ្វើជាផាលនឹងគល់ ហ ri na oh. ើយលំពេងគេធ្វើជាដងការវិញនៅពេលព្រះអម្ចាស់យេស៊ូវសោយរាជនៅលើផែនដីព្រះអង្គសោយរាជដោយប្រើច្បាប់សុចរិតជាគោលការណ៍គ្រប់គ្រងជាតិសាសនានៅលើផែនដីនេះត្រូវអនុវត្តសេចក្តីយុត្តិធម៌និងសមធម៌នៅក្នុងនគរក៏ដូចជាកិច្ចការប្រព្រឹត្តនៃពរដ្ឋគ្រប់គ្រគ្រប់រូបដែរនៅក្នុងអំឡុងពេលនោះសេចក្តីសុខសាន្តសន្តិភាពពេញលេញត្រូវបានមានឡើងនៅលើសកលលោកយើងជាដំបងពងអស់នៅក្នុងរាជរបស់ទ្រង់មនុស្សលោកមិនធ្វើសង្គ្រាមទេ ពូលគឺគេយកដាវរបស់ខ្លួនដំធ្វើជាផាលនឹងកល់ហើយយកលំពេងរបស់គេធ្វើជាដង្កៅពេលបច្ចុប្បនកំពីយូអែលជំពូក3ខ10រៀបរាប់ហេតុការប្រវត្តិសាស្ត្រមានលក្ខណៈផ្ទុយពីគម្ពីអេសាយជំពូក2ខ4គម្ពីយូអែលជំពូក3ខ10ចែងថាចូលដំដែកផាលរបស់ឯងរាល់គ្នាធ្វើជាដាវហើយដង្កៅរបស់ឯងរាល់គ្នាធ្វើជាលំពេងទៅត្រូវឲ្យអ្នកខ ساوي ពូលថាខ្ញុំមានកម្លាំងដែរ សពថ្ងៃមនុស្សលោកយើងកំពុងរស់នៅក្នុងភ្លើងសង្គ្រាមនិងក្នុងភាពអសន្តិសុខជាលក្ខណៈសកលគ្រាដែលត្រូវយកដាវធ្វើជានិកល យកលំពេងធ្វើជាដង្កៅមិនតន់ឈៀនមកដល់នៅឡើយទេដូច្នេះគ umn ិតដែលអ្នកដឹកនាំនយោបាយធំធំសម្រាប់ចង់ដកអាវុធយុទ្ធភណ្ឌពីនគរនានាព្រមទាំងធ្វើការដកអាវុធការពារពីពលរដ្ឋអឯកជនបើតាមការវិនិច្ឆ័យរបស់ខ្ញុំជាកិរិយាប្រព្រឹត្តខុសនឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់យ៉ាងខ្លាំងនៅក្នុងព្រះគម្ពីរសញ្ញាថ្មីប្រសម្ពាជយេស៊ូគ្រីស្ទមានបន្ទូលផ្ទាល់ពីប្រោសត្រង់ថាកាណាមនុស្សខ្លាំងពូកែកាន់គ្រឿងអាវុធប្រុងប្រៀបនឹងការពៀផ្ទះរបស់ខ្លួន នោះទ្របសម្បត្តិក៏បានគង់វងនៅលូកាចំព ুক 11ខ21បើលោកអ្នកចង់រស់នៅដោយមានសន្តិភាពនិងមានសុវត្ថិភាពលោកអ្នកចាំបាច់ត្រូវការគោរពច្បាប់និងស្ដាប់ធ្នាប់ក្នុងសង្គមដើម្បីគោរពច្បាប់និងស្ដាប់ធ្នាប់អញ្ញាធមត្រូវការអាវុធប្រើដើម្បីបង្ក្រាបជនអុក្រិតដូច្នេះគ្រាដែលត្រូវយកដៅរបស់ខ្លួនមកធ្វើជានិងកលយកលំពេងមកធ្វើជានិងកៅត្រូវកើតមានឡើងក្នុងរាជសាសនាសវត្តគឺជាគ្រាដែលព្រះអង្គនៃយេស៊ូគ្រប់គ្រងផែនដី1000ឆ្នាំតតែប៉ុណ្ណោះ នៅពេលនោះទើបដូចអ្នកអាចលែងប្រើសោចដាក់ទ្វារផ្ទះលោកអ្នកលែងប្រើអាវុធការពីខ្លួនដើម្បីរក្សាឲ្យមានសវត្ថភាពទាំងក្នុងផ្ទះទាំងដៅនៅតាមផ្លូវសាធារណៈនៅពេលយប់មិនតែប៉ុណ្ណោះលោកអ្នកមិនចាំបាច់ត្រូវគេកែនយកទៅធ្វើទាហានទៀតទេត្បិតគ្មានសង្គ្រាមអ្វីឡើយចំណែកអាវុធយុទ្ធភណ្ឌក៏មិនចាំបាច់ធ្វើការប្រណាំងប្រជែងរវាងនគរមួយនឹងនគរមួយទៀតដែររាជរបស់ព្រះអម្ចាស់យេស៊ូដែលតាំងនៅលើផែនដីនេះ ជារាជមានសន្តិភាពយ៉ាងពុពេញប្រងអាចផ្ដល់សន្តិភាពដល់មនុស្សលោកពីព្រោះទ្រង់ជាមហាក្សត្រនៃសន្តិភាពខ្ញុំចង់សុំសម្ដែងមតិរបស់ខ្ញុំដល់យកពលលឺនៃព្រះបន្ទូលរបស់ព្រះអង្គមកសំអាងថាបើមានបុគ្គលណាម្នាក់ឬនគរណាមួយខំប្រឹងរៀបរយសកលលោកនេះឲ្យមានសុខសានសន្តិភាពខ្ញុំយល់ថាកិច្ចខំប្រឹងប្រៃនោះឥតទទួលបានលទ្ធផលគួរឲ្យគប់ចិត្តទេអង្គការសហវិជាជាតិដែលបង្កើតឡើងមកមានបំណងចង់នាំជាតិសា នានារស់នៅសកសានបានជាមួយគ្នាជាស្ថាប័នមួយដែលគ្រប់គ្រងសង្គ្រាមខាងជាងគេបងអស់សូមលោកអ្នកសង្កេតមើលកិច្ចការរបស់អង្គការសហវិជាជាតិសត្វថ្ងៃនេះចុះអង្គការសហវិជាមិនអាចនាំសេចក្តីសុខកើតដល់សកលលោកទាំងមូលបានឡើយផ្ទុយទៅវិញ ឯកការដែលអង្គការសិវិជីវ៍កំពុងធ្វើការស៊ើបអង្កេតនាំស្គាល់លោកទាំងមូលទៅដល់ចំណុចមួយដែលនឹងលើកបុគ្គលម្នាក់ឲ្យក្រគ្រប់គ្រងសកលលោកដោយប្រើអំណាចផ្តាច់ការបើលោកអ្នកពិតជាគូនរបស់ព្រះជាម្ចាស់មែនលោកអ្នកពិតជាយល់ថាយើងស៊ើបអង្កេតកំពុងរកនៅក្នុងសកលលោកដែលមានអំពើអាក្រក់យ៉ាងជួជុនទាំងຂະណាតអន្តរជាតិຂະណាតជាតិនិងຂະណាតបុគ្គលបើលោកអ្នកហ៊ានទុកចិត្តថាមនុស្សលោកសុទ្ធតែជាបងប្អូនបង្កើតនឹងគ្នាលោកអ្នកច្បាស់ជាអោះអង្គការជ្រោកឆ្នាំងជាប្រកប នៅលើលោកនេះมันមានសន្តិភាពទេដរាបណាមានអំពើបាបគ្រប់គ្រងក្នុងចិត្តមនុស្សគ្រប់រូបអ្នកដឹកនាំនយោបាយគ្រប់នគរនាំគ្នាអាសច្ចពលរដ្ឋរបស់ខ្លួនធ្វើមកហោបទទួលទានរៀងរាល់ពេលបាយអេសាយជំពូក2ខ5អោពួកវង្សយ៉ាកុបអើយចូលមកយើងដើរក្នុងពលឺនៃព្រះយេហូវ៉ាចុះ នៅគ្រាអនាគតព្រះប្រម្យាចាស់ស ாய் រេជនៅលើផែនដីយាងនឹងដើរក្នុងពលលឺនៃសេចក្តីសុចរិតរបស់ព្រះអង្គផ្លូវនោះជាផ្លូវសន្តិភាពយ៉ាងពិតប្រាកដបើលោកអ្នកហ៊ានផាត់ព្រះជាម្ចាស់ចោលឬអ្នកគ្មានសេចក្តីសុខនៅក្នុងចិត្តក៏ដូចជានៅក្នុងសង្គមដែរខ6និងខ9ហេតុនេះបានជាទ្រង់បោះបង់ចោលពួកយ៉ាកុបជាឫសត្រង់ចែងគឺពីព្រោះគេមានទំនៀមទម្លាប់ពីស្រុកខាងកើតបានចូលមកពេញទីហើយគេធ្វើជាគ្រូអាប់ថ្មឹកដូចជាសាសភីលីស្ទីន គេចងសម្ពន្ធមិត្តនឹងពួកសាដាដេតត្រុកបានបរិបូរដោយមាសនិងប្រាក់ឯទ្រពសម្បត្តិនោះរាប់មិនអស់ឡើយក៏មានសេះពេញស្រុកហើយរាទេសចម្បាំងក៏រាប់មិនអស់ដែរស្រុកបានពេញដោយវរូបព្រះគេថ្វាយបង្គំជាពូស្នាដៃរបស់ខ្លួនគឺជារបស់ដែលមរៀមដៃគេបានធ្វើមនុស្សធម្មតាបានអន់ចុះឯពួកអ្នកធំបានប្រតិបខ្លួនហើយដូច្នេះសោមក៏អត់ទោសដល់គេឡើយក៏ខាងលើព្រះអម្ចាស់បញ្ជាក់ឲ្យយើងឃើញថាសាសយូដាបាននាំគ mn ិតពីសាដាដេត នឹងនំសាសនាខ្លែងបំលំយកមកអនុវត្តនៅក្នុងសង្គមជាតិសាសយូដាយកគំនិតរបស់ជនជាតិអាសើរនិងជនជាតិបាប៊ីឡូនមកអនុវត្តនៅក្នុងសង្គមរបស់ខ្លួនលុះអនុវត្តតាមគំនិតរបស់គេយូយូដាសាសយូដាត្រូវជារាជរបស់ព្រះជាម្ចាស់បែរទៅជានំគ្នាថ្វាយបង្គំរូបព្រះដោយសាដាតេនានីនៅក្នុងលើលោកយើងនេះដែរគេនំគ្នាថ្វាយបង្គំស្នាដៃដែលគេធ្វើជាជាងថ្វាយបង្គំដល់ព្រះជាម្ចាស់ដែលបង្កើតគេមកវិញខ10និងខ12 ចូលឲ្យចូលទៅក្នុង room ថ្មហើយពួនខ្លួននៅក្នុងទូលីដីចុះដើម្បីឲ្យបានរួចពីសេចក្តីស្ញាញខ្លាចនៃព្រះយេហូវ៉ាហើយពីសេរីល្អនៃរិទ្ធិនុភាពរបស់ទ្រង់រឹកខ្ពស់របស់មនុស្សនឹងត្រូវបន្ទាបចុះហើយចិត្តឆ្មើងឆ្មៃរបស់មនុស្សនឹងត្រូវបងអោនទាបវិញនៅគ្រានោះមានតែព្រះយេហូវ៉ាមួយអង្គប៉ុណ្ណោះទេដែលនឹងបានតាមកາງឡើងតបិតនឹងមានថ្ងៃមួយរបស់ព្រះយេហូវ៉ានៃពួកពលបរិវារមកលឺគ្រប់ទាំងរឹកខ្ពស់និងចិត្តឆ្មើងឆ្មៃ ព្រមទាំងលើគ្រប់ទាំងអស់ដែលបានលើកឡើងផងហើយនោះនឹងត្រូវបន្ទាបចុះវិញព្រះជាម្ចាស់មិនបណ្ដោយឲ្យមនុស្សលោកអួតខ្លួនរហូតដល់ហ៊ានប្រ꼿ប្រជែងយកឈ្នះលើព្រះអង្គបានទេបុគ្គលណាក៏ដោយឲ្យទិហេនអួតអាងថាអាចគ្រប់គ្រងខ្លួនឯងបានឬអាចគ្រប់គ្រងសកលលោកបានដោយគ្មានព្រះអង្គព្រះជាម្ចាស់មិនបណ្ដោយឲ្យមនុស្សប្រភេទនោះយកចេញជំនះបានលើព្រះអង្គជាដាច់ខាតអេសាយចំព ুক 2ខ13 គឺមកលឺអស់ទៀងដើមតាត្រូវនៅភ្នំលបាណូនដែលខ្ពស់ហើយតាមកາງឡើងនិងលឺគ្រົບទៀងដើមម៉ៃស័កនៅស្រុកបាសានដែរដើមតាត្រូវនៅលើភ្នំលបាណូននិងដើមម៉ៃស័កនៅស្រុកបាសានជានិមិត្តរូបនៃកិរិយាអមนูតអួតអាងរបស់មនុស្សលោកអេសាយចុព2ខ14មកលឺអស់ទៀងភ្នំខ្ពស់និងភ្នំតូចតូចដែលបានតាមកາງឡើងខខាងលឺប្រសម្មានបន្ទូលពីការគ្រົບក្រង របស់រដ្ឋាភិបាលគ្រប់នានាការនយោបាយនិងពីសង្គមមនុស្សជាតិទូទៅខ15មកលឺអស់ទាំងពំយ៉ាងខ្ពស់និងកំផែងមានគ្រឿងចម្បាំងខខាងលើប្រងមានបន្ទូលដែលថាវិស័យយោធាក៏ត្រូវព្រះជាម្ចាស់ត្រង់ធ្វើការចំណុំជ្រះគេដែរខ16នឹងលឺអស់ទាំងនាវាស្រុកតាសសឲ្យលឺអ្វីអ្វីទាំងអស់ដែលគប់ដល់ភ្នែកដែរ យើងមានបទយ៉ាងច្បាស់ក្នុងខខាងលើថាវិស័យពាណិជ្ជកម្មនិងវិស័យសិល្បៈក៏ត្រូវព្រះជាម្ចាស់យកមកធ្វើការចំណោមជ្រះដោយវិស័យសង្គមឯទិយដែរខ17នោះសន្តានខ្ពស់របស់មនុស្សនិងត្រូវបងអោនទៀបឯសេចក្តីឆ្មាងឆ្មៃរបស់មនុស្សក៏នឹងត្រូវបន្តទៀបចុះនៅគ្រានោះនឹងមានតែព្រះយេហូវ៉ាមួយអង្គប៉ុណ្ណោះទេដែលនឹងបានតាមកើងឡើងព្រះជាម្ចាស់នឹងធ្វើឲ្យអ umnuat របស់មនុស្សលោកត្រូវធ្លាក់ចុះ អេសាជាបុគ២ខ១៨អស់ទាំងរូបព្រះនឹងសាបសូនបាត់ទៅអស់រូលីងមិនតែប៉ុណ្ណោះព្រះអម្ចាស់ទ្រង់លុបបំបាត់អស់ទាំងសាសនាคล้ายៗព្រមទាំងច្បាប់ប្រៀនប្រដៅនានាដែលមានតែទ្រង់ត្រីតែគ្មានសុចន្ទៈនយោបាយចោះចូលនឹងប្រព័ន្ធប្រៀនប្រដៅប្រភេទនោះអេសាជាចពុក២ខ១៩ឯមនុស្សគៀននឹងចូលទៅក្នុងរអាងថ្មហើយក្នុងរូងដីដើម្បីឲ្យបានរួចពីសេចក្តីស្ញាញខ្លាចនៃព្រះយេហូវ៉ា នឹងពីសេរីល្អនៃរិទ្ធិនុភាពរបស់ទ្រង់គឺក្នុងកាលដែលទ្រង់ក្រោកឡើងដើម្បីនឹងអង្រួនផែនដីដោយឫទ្ធយ៉ាងអស្ចារ្យនៅក្នុងព្រះគម្ពីរវិវរណៈព្រះជាម្ចាស់មានបន្ទូលបញ្ជាក់បន្ទမ်းពីកិរិយាប្រព្រឹត្តរបស់មនុស្សលោកនៅថ្ងៃព្រះជាម្ចាស់ជាម្ចាស់ធ្វើការជំនុំជម្រះដល់ពិភពលោកគម្ពីរវិវរណៈជំពូក6ខ15ដល់ខ16ចែងពីដំណើរនេះថាអស់ទាំងស្ដេចនៅផែនដីនិងពួកអ្នកធំពួកអ្នកមាន ពួកមេតបពួកខ្លាំងពូកែហើយគ្រប់ទាំងបាវបំរើនិងអ្នកជាទាំងប៉ុមគេពួននៅក្នុងរអាងហើយក្នុងកងហៃភ្នំទាំងអស់គ្នាគេអងវល់ទៅភ្នំហើយទៅថ្មថាសូមធ្លាក់មកលឺយើងដើម្បីបំបាំងយើងពីប្រភ័កប្រអងដែលគង់លឺបាលាំងនិងពីសេចក្តីក្រោតរបស់កូនជីមថ្ងៃនៅតាមទូរទស្សន៍តាមវិទ្យុ ឬតាមប្រព័ន្ធព័រមៀនក្តីយងឃើញមនុស្សលោកអួតពីវិស័យនយោបាយអួតពីប្រព័ន្ធក្របគ្រងនៃរដ្ឋាភិបាលរបស់នគរខ្លួនគេអួតពីពាណិជ្ជកម្មអួតពីសិល្បៈអួតពីការកੌងកាចពហុនឬជាដែលមាននៅក្នុងចិត្តមិនតែប៉ុណ្ណោះយងឃើញមានអនុណាសាសនាដែលមនុស្សលោកបានបង្កើតឡើងដោយដៃគេផ្ទាល់ប៉ុន្តែសូមជៀបឲច្បាស់ថាយល់ទៅតាមពលឺនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ អ umnut គ្រប់បែបយ៉ាងរបស់មនុស្សលោកត្រូវព្រះជាម្ចាស់បំប្រកចោលនៅថ្ងៃណាមួយជាប្រកាសនៅថ្ងៃនោះព្រះនាមប្រអម្ចាស់យេស៊ូគ្រីស្ទត្រូវបានលើកតាមកើងឡើងលើសកលលោកយើងទាំងមូលបច្ចុប្បន្នប្រព័ន្ធរដ្ឋាភិបាលមិនផ្ដល់កតញ្ញូដល់ប្រអម្ចាស់យេស៊ូគ្រីស្ទឲ្យចំចំណុចដែលត្រូវត្រូវទទួលកតញ្ញូនៅក្នុងសង្គមនៅក្នុងរបររស៊ី នៅក្នុងកិច្ចប្រជុំដែលមានភាពអធិធមព្រមទាំងនៅក្នុងពិធីបុណ្យធម៌ធម៌នានាលើសកលលោកនេះរួមទាំងសាសនានៅក្នុងសកលលោកផងមិនបានផ្តល់កតញ្ញូអ្វីបន្តិចបន្តួចសោះដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទគេនាំគ្នាច្រានព្រះអង្គឲ្យផុតពីក្រសែភ្នែករបស់មនុស្សលោកប៉ុន្តែបើតាមពុលឺនៃព្រះបន្ទូលរបស់ព្រះអង្គពេលព្រះអម្ចាស់យេស៊ូងៀងមកផែនដីវិញមនុស្សលោកទាំងឡាយដែលមានកិរិយាអ umnuat ទាស់នឹងព្រះអង្គ ចាំបាច់ត្រូវរោគកន្លែងពួនខ្លះក្នុងរាងភ្នំខ្លះក្នុងរូងថ្មខ្លះនៅកន្លែងដែលអាចពួនបានមនុស្សចងឃើញប្រអមជះយេស៊ូគ្រីស្ទសម័យដើមកាលមិនទាន់មានអារីអធរនៅឡើយមនុស្សលោករស់នៅក្នុងរាងភ្នំគេមិនដឹងថាក្នុងគ្រាអនាគតមនុស្សលោកនឹងត្រូវត្រឡប់ទៅនៅក្នុងរាងភ្នំដូចកាលពីសម័យដើមឬមួយយ៉ាងណាទេ បតាមពលលឺនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់មនុស្សដែលធ្លាប់រស់នៅក្នុងរអាងភ្នំនឹងត្រូវត្រឡប់ទៅកន្លែងដើមដែលខ្លួនធ្លាប់រស់នៅវិញលើពីនោះទៅទៀតគេមិនអាចពូនខ្លួនសងងមសុកនៅទីនោះបានជារហូតទេព្រះជាម្ចាស់ចាំបាច់ត្រូវចាប់គេចេញពីរូងភ្នំដើម្បីឲ្យគេមកទទួលការជំនុំជម្រះពីប្រអអស់ត្រង់ផ្ទាល់ខ20ដល់ខ21នៅក្រៀនោះមនុស្សនឹងបោះចោលរូបព្រះរបស់ខ្លួនដែលធ្វើពីមាសឲ្យពីប្រាក់ ជារបោះដែលគេបានធ្វើសម្រាប់នឹងថ្វាយបង្គំឲ្យទៅកន្ទុលនិងបាជីវដើម្បីនឹងចូលទៅក្នុងរអាងថ្មហើយក្នុងក ਹਾ ហែងថ្មរខិញរខុញឲ្យបានរួចពិសិដ្ឋស្ញាញខ្លាចនៃព្រះយេហូវ៉ានិងសិរីល្អនៃរធានុភាពរបស់ទ្រង់ក្នុងកាលដែលទ្រង់ក្រោកឡើងនឹងអង្រួនផែនដីដោយរឹតយ៉ាងអស្ចារ្យក្នុងកាលដែលទ្រង់ក្រោកឡើងនឹងអង្រួនផែនដីដោយរឹតយ៉ាងអស្ចារ្យ គ្រីណូតិគ្រាដែលព្រះជាម្ចាស់បញ្ជួនគ្រីវេទនីឲ្យកើតមានឡើងជាទូទៅលើសកលលោកទាំងមូលអេសាយចាពុ២ខ22ចូលលែងទុកចិត្តដល់មនុស្សដែលមានតែដង្ហើមចេញចូលតាមរន្ធច្រមុះទៅតបតើនឹងពឹងដល់គេឯណាបានចូលលោកអ្នកកុំឲ្យទុកចិត្តទាំងស្រុងលើបុគ្គលណាមួយឲ្យសោះលោកអ្នកហើយនៅរូបខ្ញុំផ្ទាល់អាចដកខ្យល់បានមួយដង្ហើមចូលក្នុងខ្លួន ប៉ុន្តែយើងមិនប្រកាសថាមានខ្យល់មួយទាំងហើមអាចចេញពីក្នុងខ្លួនយើងមកបានឬមិនបានទេមនុស្សយើងពិតជាមានភៀបបដ្ឋជនឬភៀបតលច្រកគ្រប់អន្លឺមែនបើយើងខានដកទាំងហើមតែមួយទាំងហើមប៉ុណ្ណោះរូបភៀបរបស់យើងដែលមានទោះជាទรงត្រីបែបណាមួយក៏ដោយចុះត្រូវរលីយសាបសូនបាត់ពីផែនដីនៅលើโลกយើងនេះមានមនុស្សរាប់កោតអ្នកដែលស្លាប់ដោយបេះដូងឈប់ដាកណ្ណាខ្យល់ទាំងហើម លែងចេញចូលតាមរុនចមោះមនុស្សលោកត្រូវបាត់ពីផែនដីនេះជានិចនិរន្តរហើយដូច្នេះមិនត្រូវទុកចិត្តទាំងស្រុងលឺមនុស្សលោករូបណាមួយជាដាច់ខាតផ្ទុយទៅវិញចូលលោកអ្នកទុកចិត្តលឺព្រះអម្ចាស់យេស៊ូគ្រីស្ទតបត្រង់ជាព្រះគង់នៅតាំងពីព្រះគិរអអស់កលរហូតដល់អអស់កលជានិច្ចតែនៅក្នុងថ្ងៃនេះលោកអ្នកអាចទុកចិត្តដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទបានដែរឬទេ